បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះដែរខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយពាក់ព័ន្ធនឹងពិធីការនីជីមីបាទដែលមានចំណងជើងថាអាយុកាន់តែទៅមុខតែជីមីនៅតែខ្ញង់ជីមីគឺជាពិធីការនីដ៏ល្បីឈ្មោះបោះសម្លេងម្នាក់នៅក្នុងប្រទេសកម្ពុជាដែលមានទេពកោសលខ្លាំងខាងនិយាយចាក់ទឹកមិនលិចតែធ្វើឲ្យកម្មវិធីតែកញ្ញាបានចូលរួមមានភាពរស់រវើកនិងសប្បាយរីករាយផងដែរជាការពិតណាស់ក្រៅពីភាពជោគជ័យនៅក្នុងវិថីសិល្បៈកញ្ញាក៏មានសម្រស់ស្អាតល្អផូរផង់មិនចាញ់តារាសម្ដែងភាពយន្តអាជីពប៉ុន្មាននោះទេជាងនេះទៅទៀតក្នុងរយៈពេលកន្លងមកគេសង្កេតឃើញថាតារាស្រីរូបនេះចូលចិត្តតុបតែងខ្លួនតាមបែបរបៀបផ្លាច់ភ្នែកប៉ុន្តែស្រស់ស្អាតសមនឹងដងខ្លួនជាក់ស្ដែងកាលពីប៉ុន្មានថ្ងៃនេះតារាស្រីជីមីបានបង្ហាញឈុតថ្មីប្លែកតាមរបៀបសាមញ្ញៗដោយអាវពណ៌ខ្មៅខោខ្លីឆ្នូតធំជាមួយនឹងស្បែកសខ្ចីញញដូចបណ្ដូលចេករួមទាំងទឹកមុខញញឹមមួយទំហឹងផងដែរដែលពិតជាមានភាពស៊ីចង្វាក់គ្នាខ្លាំងមែនទែនក្រោយពីបានឃើញដូច្នេះរួចមកអ្នកគាំទ្រជាច្រើននាំគ្នាសរសើរមិនដាច់ពីមាត់អំពីសម្រស់និងការតុបតែងខ្លួនដ៏ស្រស់ស្អាតផ្លែស៊ីនឹងដងខ្លួនរបស់តារាស្រីម្នាក់នេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីចំពោះព័ត៌មានមួយទៀតគឺមានចំណងជើងថាកំពូលតារាចម្រៀងពេជ្រសោភាកាន់តែហ៊ានបញ្ចេញសាច់ខ្នងសិចស៊ីមិនណយទេបាទពេជ្រសោភាគឺជាកំពូលតារាចម្រៀងស្រីល្បីឈ្មោះមួយរូបដែលមានភាពក៏ដែលមានការគាំទ្រខ្លាំងពីទស្សនិកជនគ្រប់ស្រទាប់ដោយសារតែបទចម្រៀងរបស់នាងតែងតែមានការគាំទ្រពីសំណាក់យុវវ័យរីឯចំពោះការស្លៀកពាក់និងការតុបតែងខ្លួនវិញគេសង្កេតឃើញថាតារាស្រីរូបនេះតែងនិយមស្លៀកស្ទីលទាន់សម័យស្រស់ស្អាតនិងមានភាពទាក់ទាញខ្លាំងណាស់ដោយឡែកកាលពីប៉ុន្មានថ្ងៃនេះមហាជនហាក់មានការចាប់អារម្មណ៍ទៅលើរូបមួយសញ្ញារបស់តារាស្រីរូបស្រស់នេះបន្ទាប់ពីនាងបានថតរូបបានបង្ហាញសាច់ខ្នងស្ទើរតែទាំងអស់នៅក្នុងបណ្ដាញសង្គម Instagram ដែលកន្លងមកគេសង្កេតរកឃើញតារាសាច់ចាំរូបនេះបង្ហោះរូបភាពស្លៀកពាក់បែបសិចស៊ីពីមុនមកនោះទេក្នុងនោះដែរម្ចាស់បតអូនទៅហើយរូបនេះបានសរសេរពាក្យយ៉ាងខ្លីអមជាមួយរូបភាពនោះថាញញឹមទៀតផងទោះបីបង្ហាញភាពស៊ិចស៊ីខ្លាំងបន្តិចក្តីតែមានបណ្ដាមហាជនអ្នកគាំទ្រជាច្រើនបានសរសើរនិងនៅតែបង្ហាញការពេញចិត្តស្រឡាញ់ដល់រូបនាងជានិច្ចបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា